បោះក្រមសិស្សានុសិស្សនិស្សិតនៃសាកលវិទ្យាល័យ BLT អន្តរជាតិដែលដឹកនាំដោយលោកលីណាវុធដែលជាសាកលវិទ្យាធិការរងគឺដឹកនាំទៅជួបសម្ដែងជួបសម្ដែងជាមួយនឹងបងប្អូនសិស្សានុសិស្សនៅបឋមសិក្សាស្ពានថ្មបាទស្ពានថ្មសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញហ្នឹងចំនួន150នាក់ដែលភ្ជាប់ទៅនៅសម្ភារៈសិក្សាផ្សេងផ្សេងនៅទីទៀតហើយលោកលីណាវុធលោកបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងសិក្សារបស់បងប្អូនសិស្សានុសិស្សទាំងអស់ហើយបងប្អូនបានជៀសផុតអំពីបញ្ហាបាយមុខផ្សេងផ្សេងហើយខិតខំតែរៀនសូត្រស្ដាប់បង្គាប់ឪពុកម្ដាយអាជ្ញាធរដែនដីមិនដើរលេងទៅពីទៅពីបោះម៉ូតូឬក៏លបែងពីលាវ៉ាសាយផ្សេងផ្សេងបាទក្នុងនោះដែរលោករស់រឿនដែលជាចៅសង្កាត់ស្ពានថ្មលោកបានចាត់ទុកថាសកម្មភាពនេះគឺជាសកម្មភាពដងឧត្តមមួយដែលជំរុញឲ្យសិស្សានុសិស្សមានកម្លាំងចិត្តនៅក្នុងការសិក្សារៀនសូត្រនៅស្វែងរកអនាគតជៀសផុតអំពីអំពើដែលសង្គមស្អប់ខ្ពើមហើយវាជំរុញឲ្យសិស្សានុសិស្សទាំងអស់ហ្នឹងគឺថាគោរពឪពុកម្ដាយចូលរួមសកម្មភាពផ្សេងផ្សេងនៅក្នុងសង្គមមូលដ្ឋាននឹងដើម្បីរួមគ្នាអភិវឌ្ឍមូលដ្ឋានសង្គមជាតិរបស់យើងឲ្យរីកចម្រើនទៅឲ្យរីកចម្រើនមកបាទអរគុណបាទសូមអញ្ញាតបញ្ចប់ត្រឹមហ្នឹងបាទទ្រទស្សនិកជនយើងខ្ញុំ